ដើម្បីជួយយើងក្នុងការធ្វើការងារក្នុងការយ៉ាងឡាយរបស់យើងឲ្យកាន់តែប្រសើរឡើងហើយវាត្រូវបានសាទុកទិន្នន័យរបស់យើងនៅលើ អញ្ចឹងចំណុចទី2របស់យើងយើងនឹងនិយាយអំពីMicrosoft 365មានកម្មវិធីបីខ្លះអញ្ចឹងដូចយើងបានដឹងហើយកម្មវិធីMicrosoft 365មានដូចជាPowerPoint, Excel, Word, OneDrive, Microsoft Teams ជាដើមដែលកម្មវិធីទាំងអស់នោះសុទ្ធតែជួយយើងក្នុងការដោះស្រាយបញ្ហានៅក្នុងការយ៉ាឡៃក៏ដូចជាការទំនាក់ទំនងជាដើម ចំណុចទី3យើងនឹងនិយាយអំពីគុណសម្បត្តិនិងគុណវិបត្តិនៃការប្រើប្រាស់Microsoft 365អញ្ចឹងយើងនឹងនិយាយមុនដំបូងគឺតកតងជាមួយនឹងគុណសម្បត្តិនៃការប្រើប្រាស់Microsoft 365អញ្ចឹងចំណុចទី1យើងនឹងនិយាយអំពីការអាប់ដេតគុណសម្បត្តិរបស់វាបើសិនជាយើងប្រើប្រាស់Microsoft 365នោះកម្មវិធីដែលយើងប្រើប្រាស់ទាំងអស់ដូចជា Word, Excel ឬ PowerPoint គឺសិតជាឡាស់អាប់ដេតនៃរបស់Microsoft វានឹងផ្ដល់យើងនៅសុវត្ថិភាពខ្ពស់ទៅលើការប្រើប្រាស់ដាតារបស់យើងក៏ដូចជាការយើងមិនភ័យខ្លាចក្នុងការបាត់បង់ដាតារបស់យើងពីព្រោះដាតារបស់យើងត្រូវបានរក្សាទុកនៅលើខ្លោដអញ្ចឹងវាខុសពីការប្រើប្រាស់នៅលើកុំព្យូទ័របើសិនជាយើងប្រើប្រាស់នៅលើកុំព្យូទ័របើកុំព្យូទ័រយើងមានបញ្ហាមួយវាពិបាកក្នុងការទាញយកទិន្នន័យនោះមកវិញ ហើយចំណុចទី3នោះគឺយើងអាចប្រើប្រាស់វាបានគ្រប់device ក៏ដូចជាគ្រប់ទីកន្លែងអឧទាហរណ៍ថាយើងប្រើជាមួយនឹងកុំព្យូទ័រយើងកុំព្យូទ័រយើងមានបញ្ហាបើយើងអត់មាន Microsoft Office 365យើងគ្រាន់តែទៅ login ជាមួយនឹង machine ផ្សេងឬក៏login ជាមួយនឹងទូរស័ព្ទយើងដើម្បីទាញយកទិន្នន័យនឹងយកមកបើកមើលវិញបានធម្មតាអញ្ចឹងចំណុចទី4យើងនិយាយតកតងជាមួយនឹង ចឹងពេលដែលយើងប្រើប្រាស់វាមានលក្ខណៈស្លោបបន្តិចពីព្រោះតែវាទាមទារទៀតប្រើប្រាស់អ៊ីនធឺណិតអញ្ចឹងពេលដែលយើងអាប់ដេតមួយក៏បញ្ចូលឯកសារក្នុង file របស់យើងវានឹង auto sync ទៅក្នុង cloud ដូចគ្នាអញ្ចឹងវាធ្វើឲ្យយើងមានការទាញលក្ខណៈតូចទៅលើការប្រើប្រាស់អ៊ីនធឺណិតរបស់យើងចំណុចទី3តកតងជាមួយនឹង software របស់វាមានការ update អញ្ចឹងដូចយើងបានយល់មុនហ្នឹងអញ្ចឹងគឺគុណសម្បត្តិរបស់វាគឺ software គឺ last update រហូតតែក៏វាជាចំណុចមួយក្នុងគុ
Microsoft Feedback Spam bây giờ cứ chia version update tab Spam file để cái send mail cứ bị bấm vào phần mỗi viên nơi cầm đặt mỗi đá copy tình này kia chẳng thua ai copy formula ấy chỉ đàn Spam thay nick nhóm miền tập năng tế Spam nâng cao chạy dùng lấy nét tạo kia tạo tương chỉ mùi năng Microsoft Feedback Spam chẳng sắp đặt khởi dương nâng chuốc kia chỉ mùi nâng video thơm ấy đã như dây ẩm phí cam thi vốn trái đã chia phái mùi nâng nâng Microsoft Office bây giờ học sắp hẹn bởi xanh chí nét ạc ní mình ca chạp rõm từ lỡ cam thi Microsoft Office bây giờ học sắp hẹn nét ạc ní ác thơ ca tẹt tông mà căn cơm hôn PTC Computer đâm bây thơ ca từ tù bán này sửa cam mùi nì chỉ chẳng có lời khi bác xong ổ cún xong chừng dịp liền.